Miracle Dr. Thira ចាសសូមអរញ្ញាលំអរកាយគ្រប់នឹងសូមជួយសួរដល់លោកអូស្ត្រីនេះកញ្ញាប្រិមមទូលទស្សនិកជនយើងជួបគ្នាជាថ្មីម្ដងទៀតហើយនៅក្នុងវគ្គនេះគឺជាវគ្គកិច្ចសម្ភារកូរ៉េធីរ៉ាប៊ូធីសូដែលតែងតែពំនាំយកនៅអ្វីដែលល្អល្អតទៅនឹងសម្រាប់ជួយដល់បងប្អូនគឺសម្រាប់បងប្អូនរបស់យើងបានដឹងហើយថាសម្រាប់របស់យើងគឺតែងតែជួបជាមួយនឹងបញ្ហាផ្សេងផ្សេងខុសខុសពីគ្នាប៉ុន្តែយើងតែងតែយកនៅបញ្ហាផ្សេងផ្សេងខុសពីគ្នានោះមកសម្រាយជួយដល់បងប្អូនថាតើធ្វើយ៉ាងម៉េចទៅទៅឲ្យស្បែកមុខស្បែកខ្លួនដងខ្លួនរបស់យើងគឺថាជាបាត់ពីបញ្ហានៅក្នុងវគ្គនេះផ្ទាល់តែម្ដងហើយលើកពីនេះទៅទៀតនៅក្នុងថ្ងៃនេះគឺប្លែកអារម្មណ៍ដោយសារតែយើងនឹងមានការផ្ដល់ជូនកិត្តិយសពីវត្តមានតារាកិត្តិយសរបស់យើងចាជម្រាបសួរជើងហាយអូយកាន់តែស្អាតអរគុណបងចាជើងនេះកាន់តែស្អាតហើយក៏មកពីលើកមុនបងជួបជើងហាយលើកចុងក្រោយហ្នឹងអូបងចាំឲ្យជើងហាយពាក់ខោអាវលឿនចិតចិតអញ្ចឹងណាបងអត់បានចាប់អារម្មណ៍ឃើញតែកន្លងប៉ុណ្ណឹងគឺស្អាតហើយតែមកលើកនេះលក្ខណៈថាយើងតុបតែងខ្លួនបែបទៀតទៅគឺឡើងឆ្វាមកលើកមុនចេញតែកហ៎បាក់លើកមុនស្អាតធំកតែស្អាតទាំងអស់តែម្ដងចាតសើរមែនតែនបកាថែខ្លួនថែរៀងចាធ្វើច្បាស់តែយើងទៅធ្វើការជាតារាចម្រៀងគឺនឿយហត់ក៏ពិតមែនប៉ុន្តែគេថាការថែខ្លួនថែសម្រស់ស្បែកមុខស្បែកដងខ្លួនអីនៅតែស្អាតមានរូបមន្តអីទេអូនឯងក៏មកធារ៉ាមកប្រាប់បងប្រាប់លួចមកអំសាអំសាដែរចាលួចមកអំសាអំសាបងប្អូនទៅប៉ុតទៅនិយាយចាំមើលអ្នកសិល្បៈមានតែគេសើមឡងពីធារ៉ាទេចាហើយបច្ចុប្បន្ននេះមិនមានញាក់ការងារច្រើនទេចាអូមានអីបងគួសំគួសំចាការងារសិល្បៈគឺយើងតាមធម្មតាទេជាពិសេសគឺរវល់ច្រើនបំផុតនៅខែរៀងខែអូខែរៀងក៏ទៅចង់ហងថ្ងៃបងចាយើងជួបគ្នាសុំហងថ្ងៃចាចូលខែរៀងគឺគឺកកបកាចាប៉ុន្តែមិនទោះបីជាឈានចូលមកដល់ក្នុងខែគេហៅថារដូវវស្សាធ្លាក់ភ្លៀងតិចក៏ដោយប៉ុន្តែការងាររបស់យើងក៏នៅតែរលូននិងមិនមានយ៉ាងធម្មតាគាត់ថាវាអត់សូវរវល់ខ្លាំងដូចមុនចាបានរយាលយើងសម្រាកច្រើនចាចាយើងសំពី5មកទុកពេលខែវស្សាចាចាហើយដល់ពេលខានជួបសៀងហៃយូយើងដូចដឹកទឹកដំសំនៀងសៀងហៃចាពីមុនស្ដាប់រាល់ថ្ងៃចាដល់ពេលឥឡូវខានស្ដាប់យូណាហើយបងប្អូនរបស់យើងក៏ខានស្ដាប់យូដែរដោយសារតែយើងជួបគ្នាភាគច្រើនយើងជួបគ្នានៅក្នុង event ផ្សេងផ្សេងឬក៏កម្មវិធីពីពីតែមកជួបបែបជាទឹកដំសំនៀងគោកយើងខានយូណាចាឥឡូវចេះទៅជាសំណូមពរមានខ្ញុំជំនួសមុខឲ្យបងប្អូនប្រិមត្តទស្សនិកជនសុំបន្តិចមកចាបងចង់ដាក់មកឃ្លាឲ្យសុំជ្រៀងបាត់អូនកាត់ដបងខានជួបយូពេកអញ្ចឹងចេះកាត់ហ្នឹងចាអរគុណអញ្ចឹងសំចេញពីខ្ញុំរាប់ជូនតែម្ដង1 2 3អូនកាត់ដបងអត់បំភ្លេចបានជាទេកល្យានអូនគេងសុបិនតែបងมันพลิดแต่โปรสนาสนองเปียบองทาสนายอ้นมุยชีวิตโอ้ยจ้าบ้างมันแตนจ้าสลับพายกะฮาทาดอกจุกจิตมันแตนนะปะฮาจีปะมันนี้เสียงไห้กระโปงกะฮาทาចូលអារម្មណ៍ធ្វើការបកស្រាយបទចម្រៀងណាបងស្ដាប់បងព្រោះណាប៉ុន្តែពេលដែលបងស្ដាប់អញ្ចឹងហើយបងក៏លែងទៅមើលកាមេរ៉ារបស់យើងម្នាក់ម្នាក់ណាអត់ដកដង្ហើមវិញអូនលើរបៀបថាគេហៅថាកំពុងតែចូលសង់ជាមួយនឹងទឹកដមសំនៀងចូលអារម្មណ៍ជាមួយណាតែប៉ិតសុំតសាសៀងហៃមែនតែនពេលដែលច្រៀងម្ដងគឺថាទឹកដមសំនៀងហ្នឹងគឺបងអាក់អ្វីទាំងអស់ដើម្បីឲ្យមកអង្គុយចាំស្ដាប់សម្លេងបងអូនព្រោះថាវាព្រោះរដំចាអរគុណអញ្ចឹងឥឡូវឃើញថាបន្តពីបានស្ដាប់នៅបទចម្រៀងដែលជាសំនៀងរបស់សៀងហៃហើយឥឡូវយើងបែរមកកម្មវិធីរបស់យើងវិញម្ដងដែលគឺនៅក្នុងវគ្គនេះគឺយើងបានដឹងតែតែតកតងទៅនឹងការវិភាគសាសម្រោះចាហើយជាពិសេសគឺជួបជាមួយនឹងវត្តមានរបស់លោកស្រីកានិកានៃវិជ្ជាមណ្ឌលថារាសុផោធារៈចាសូមជម្រាបសួរជម្រាបសួរសុខសบายសុខសบายចាវត្តីវត្តីនឹងនិយាយមកអាចគ្រីស្មាស់느낌인데이렇게말씀해야될것같은데굉장히아주귀엽고또밝게보여서되게좋고요또우리다라도저이전보다좀더많이예뻐진것같아요
ក៏តាមក្រខៃអាបងតៃនៅឃើញដល់បងពិស្មាចាសូមអរគុណចាំបងពាក់អានឹងសំខ្លាំងមែនតើគឺស្រស់ស្រាយតែម្ដងចាសូមអរគុណចាំបងរយួរទុកអ្នកគ្រូស្មាចរបស់ពាក់ម្ដងទៀតចាខៃចំពោះតារាគេទៅយកវិញគឺកាន់តែសម្រស់កាន់តែស្រស់ស្អាតទៅស្អាតទៅចាមែនតែគាត់ថាបើនិយាយពីរឿងថាជួបលោកស្រីលោកស្រីតែងតារាសាយើងប៉ុន្តែបើមែនតែយើងអត់នឹងរសាវត្តមានរបស់លោកស្រីបានទេ บ่ยิปิสมรักเพิ่นเลยแต่อัตเตมาลึกนี่ខ្ញុំសុំនិយាយមួយបងប្អូនមិនស្អាតតែលោកស្រីហ្នឹងសម្បីតាឡនយើងក៏ស្អាតហើយគេហើយហ្នឹងអត់ទេសក់ក្លោចាដល់រីឡនលើសមុខបានជោគជ័យអូនណែដូចជាស្រក់ជាងមុនស្អកស្រក់ខ្លាំងបងស្រក់ខ្លាំងស្រក់ជាងមុនបន្តិចហ្មងបបជាយាមបើលោកស្រីវិញគឺអង្គឡូរៀងអីបាច់និយាយទេអូនមកដល់កញ្ចក់លូណាវូ원장님하고 좀 스타일이 비슷하고요. 저랑 홍이는 좀 비슷한데 로는 좀 힘이 들면은 잘 챙겨서 먹는 스타일이고 우리 원장님도 좀 그런 스타일이고 저나 홍이는 좀 힘들면 좀 처지고 잘 안 먹는 스타일이고 좀 그렇습니다. 그다음에ตอนนั้นแต่จรังខ្ញុំហើយនឹងពួកស្រីគាត់ដូចគ្នាបងពេលដែលហត់ឬក៏ស្ត្រេសអីជិតញ៉ាំចា៎តែចំពោះគាត់ហើយនឹងបងហង បងបបប្រែមតិចគាត់ពេលដែលហត់ឬក៏ពិបាកចិត្តអត់ហូបចាស្ទាយខុសគ្នាចាចាំបាទហងពនីឡើយចាឥឡូវរៀងលោកស្រីហីហងលោកស្រីនៅតូចជាងបន្តិចនេះតិចតិចហ្នឹងអាហ្នឹងទៅតាមលោកស្រីតាមម៉ៃទៅតិចទៀតទៅច្រើនតាមគ្នាអស់ចាតែគាត់ថាគេហៅថាយើងរើសត្រនុំត្រូវអូនឥឡូវមិនធំតែគេហៅថាស្រស់ស្រាយរស់រីអីទេអីដែលសំខាន់មើលទៅគេហៅថាសុខភាពផ្លូវកាយផ្លូវចិត្តរបស់យើងទៅទាំងអស់ហើយអីដែលសំខាន់អូនឯងស្អាតឬស្អាតច្រើនមែនជឿហងអរគុណឥឡូវយើងងាកមកកម្មវិធីរបស់យើងវិញម្ដងនៅក្នុងថ្ងៃនេះយើងធ្វើការតាក់ទងទៅនឹងប្រធានបទមួយគឺសម្រាប់នឹងសុខភាពតែម្ដងហ្នឹងតែនិយាយយើងគេហៅថាសម្រាប់ ផ្លូវកាយផ្លូវចិត្តសុខភាពផ្លូវកាយផ្លូវចិត្តឥឡូវចូលមកគឺប្រធានបទនេះត្រូវតែម្ដងបងប្អូនចាមនុស្សម្នាក់ៗគឺសុទ្ធតែចង់ឲ្យបានសម្រស់ស្អាតនិងសុខភាពល្អប៉ុន្តែមានបងប្អូនខ្លះគាត់មិនដឹងថាត្រូវធ្វើអ្វីមុននឹងធ្វើហាត់លំហាត់ប្រាណទេតើយើងត្រូវធ្វើអ្វីមុននឹងយើងធ្វើការចាប់ផ្ដើមហាត់ប្រាណចា여러분들 운동 요즘 많이 하시잖아요. 운동을 하시게 되면 몸에서 땀이 나고 이럴 통해서 노폐물이 몸 밖으로 나가는 걸 느끼셔서 그로 인해서 피부가 좀 건강해지고 맑아지는 걸 느끼실 수가 있습니다. 하지만 운동하시기 전에 특히 여자분들은 화장한 상태로 운동하시는 경우가 많이 있는데 그렇게 되면 화장품은 노폐물과 피지와 하루 종일 먼지와 이런 것들이 피부 모공을 막아서 오히려 트러블을 유발하거나 여드름이 올라오는 경우가 많이 있습니다. 이렇게 운동을 할 때는 혈액순환이 원활하기 때문에 뭐 몸에서 땀도 나지만 또 몸 안에서 수분도 부족하게 더 많은 피부에 변화가 생길 수가 있으니까 이럴 때는 저희 TRL에서 권해드린 AC폼으로 깨끗하게 노폐물 관리를 해주시고 운동을 하신다면 훨씬 더 밝고 깨끗한 피부를 만들 수가 있습니다. 그다음에ចំពោះការធ្វើលំហាត់ប្រាណគឺពេលដែលយើងធ្វើលំហាត់ប្រាណហើយយើងតែងតែបែកញើសហើយនឹងចេញជាតិពុលឬក៏ថាជាតិមិនល្អចេញមានរាងកាយរបស់យើងតាមរយៈញើសហ្នឹងប៉ុន្តែពេលដែលបែកញើសហ្នឹងគឺជួយឲ្យស្បែករបស់ថាអ្នកដែលហាត់ប្រាណវាចាស់ស្បែកក៏រៀងស្រស់ស្រាយហើយសុខភាពក៏ល្អដែរ ប៉ុន្តែចំពោះចំណុចមួយទៀតដែលបងប្អូនស្ត្រីភាគច្រើនបងប្អូនស្ត្រីអាចបានចាប់អារម្មណ៍ភាគច្រើនគាត់ពេលខ្លះគាត់រវល់ទៅគាត់បានលាងសម្អាតមេកអាប់ចេញហីគាត់គាត់ថាលាបស្គីនខេឬក៏មេកអាប់តិចតួចទៅគាត់ហាត់ប្រាណហ្មងចាអញ្ចឹងក្នុងរយៈពេលមួយថ្ងៃហ្នឹងអាចិតឬថាកំណត់ថាគ្រឿងមេកអាប់អីផ្សេងៗនៅក្នុងស្បែករបស់គាត់ហើយគាត់ធ្វើការលំហាត់ប្រាណដល់ពេលដែលមួយញើសហ្នឹងត្រូវបែកចេញមកក្រៅ ដោយសារតែអាគ្រឿងមេអាប់ទាំងអស់នៅធ្វើស្ទះរុនចាអញ្ចឹងអាចធ្វើឲ្យស្បែកបោះនឹងធ្វើឲ្យបោះគាត់នឹងមានបញ្ហាប្រតិកម្មបានអញ្ចឹងគឺយើងទៀមទានៅការផ្ដល់សំណើមដល់ស្បែកហើយនឹងថែស្បែកបានល្អទៅការថាយើងហាត់ប្រាណឲ្យស្រក់រាងឲ្យស្បែកយើងស្អាតជាមួយគ្នាប៉ុន្តែបើយើងឲ្យយកទៅដាក់តាក់ទងនឹងអាតម្រូវខខទាំងអស់នឹងគឺវាអាចប៉ះពាល់ស្បែករបស់យើងតែម្ដងអញ្ចឹងចំពោះលោកស្រីក៏គាត់ចង់ណែនាំឲ
ื่องเมคอัพหรือก็ที่ท่าทลีดได้ด้วยเช็ดเปรย์หรือสบายมุกหรือก็เนี่ยได้กดมีมุกมุนหรือก็งี้ปฏิกรรมไม่ไปได้กดดอกเตอร์คือช่วยสบายบ้านจอมเหมือนเต้นไปได้กดเลี้ยงสมาธิ
ទេមុខស្អាតហើយគាត់ធ្វើការលំហាត់ប្រាំងគឺវាអាចជួយការពារកុំឲ្យស្បែករបស់គាត់ប្រតិកម្មបានផងដែរចាចាអញ្ចឹងបងប្អូនបានជ្រាបបាយថាសម្រាប់ការហាត់ប្រាណជួនខ្លះទៅបងប្អូនខ្លះគាត់មកពិធីការគាត់រៀងលឿយគាត់ខ្ជិលដែរអញ្ចឹងគាត់ហាំងសម្រាប់ឲ្យស្រួលខ្លួនបន្តិចទៅមុខអត់បានរីមូវមេកអាប់អីទេហើយអញ្ចឹងយើងបន្តហាត់ប្រាណតែម្ដងអញ្ចឹងគឺវាជាការដល់ផលប៉ះពាល់មួយដល់ស្បែកមុខរបស់យើងជាពិសេសនោះគឺថាស្ទះរុនញើសនៅពេលដែលជាតិពុលដែលត្រូវតែចេញនៅពេលដែលយើងហាត់ប្រាណមកប៉ុន្តែវាអត់បានចេញដោយសារស្ទះរុនញើសនៅការគ្រឿងមេកអាប់របស់យើងអញ្ចឹងគួរតែធ្វើការលាងសម្អាតស្បែកមុខរបស់យើងជាមុនសិនចាអរគុណតារាកិត្តិយសរបស់យើងមានសំណួរទេចាសូមជួយចង់សួរលោកស្រីដែរអញ្ចឹងបើសិនជាយើងចង់ហាត់ប្រាណឲ្យមានសុខភាពល្អនិងសម្រស់ស្អាតស្អាតតែយើងគួរហាត់ប្រាណពេញណាដែលល្អជាងគេនេះ직장인사일을하면서많은미팅도있고여러가지일도있고저녁에운동을가려면정말시간을내서이렇게가야되는데만약저녁에운동할계획이있으시다면식사는한두세시간전에운동두세시간전에하시는게좋습니다아무래도식사를하시고소화되는시간이두세시간이필요하기때문에충분하게소화를시킨다음에운동을하셨을때훨씬더운동하실때편안하게운동을하실수가있는데요평상시때만약에식사를하시고바로운동을하게되면위액도올라오면서불편하고요집중력도떨어지기때문에운동에효과가많이나올수가없으니까운동중두시간정도전에식사를꼭끝내시기바랍니다저희태아에서권해드리는스마트다이어트로관리하신다면꼭식사를안하셔도좀배고픔도느끼지않고요그다음살이빠지는데많은도움을줄수가있습니다그다음점포방포내것몸비닉는강의ประจําថ្ងៃអញ្ចឹងពេលខ្លះក្នុងរយៈពេលមួយថ្ងៃនឹងគឺមានប្រជុំហើយនឹងរវល់ការងារខ្លាំងអញ្ចឹងគឺពិបាកឆ្លៀតពេលក្នុងការហាត់ប្រាណប៉ុន្តែបើសិនជាបងប្អូនដែលគាត់ឆ្លាញ់នឹងការហាត់ប្រាណឬក៏គាត់បដាញ្ញាចិត្តថាត្រូវតែហាត់ប្រាណពេលល្ងាចគឺគាត់កំណត់គោលដៅហ្មងគឺគាត់ពេលដែលគាត់ធ្វើលំហាត់ប្រាណពេលល្ងាចគឺគាត់គួរញ៉ាំរបបអាហារដូចថាញ៉ាំអាហារហ្នឹងគឺមុន2ទៅ3ម៉ោងល្អចាបើសិនជាយើងញ៉ាំក្នុងមុន2ម៉ោងឬក៏3ម៉ោងធ្វើឲ្យដូចថាក្នុងការរំលាយរបស់យើងនឹងកិនបានល្អអញ្ចឹងពេលដែលយើងធ្វើលំហាត់ប្រាណទៅមានសុខភាពបើសិនជាយើងញ៉ាំហើយយើងធ្វើការហាត់ប្រាណធ្វើឲ្យកាពិសរបស់យើងនឹងទឹកកាពិសវាឡើងលើចឹងចាំក្អួតចឹងអោបានណាបងហើយនឹងវិញទៀតគឺហាត់ទៅអត់ស្រួលទេចាពោះយើងអត់ទៅរំលាយអាហារបានល្អផងមិនមែនចង់ក្អួតចឹងអោបងអូនហាត់ពេកមកមកហ្មងចាចាក្អួតយកទៅម្ដងចាហើយវិញទៀតអារម្មណ៍ផ្ដោតនៃការហាត់ប្រាណក៏អត់សូវមានដែរព្រោះពេលខ្លះពុលបាយហើយចាអញ្ចឹងគឺកត្តាទាំងអស់ហ្នឹងហើយជាងចំពោះបងប្អូនដែលគាត់ចង់ធ្វើការលំហាត់ប្រាណគួរតែញាក់មុន2ទៅ3ម៉ោងចាហើយនឹងវិញទៀតបើសិនជាបងប្អូនដែលគាត់ចង់ធ្វើការសម្រក់រាងហើយចង់ធ្វើការលំហាត់ប្រាណគាត់អាចជាផលិតផលក្នុងវិទ្យាសាស្ត្រដែលមានឈ្មោះថា Smart Diet ចាក្នុងពេលថ្ងៃពេលគាត់ញ៉ាំអាហារពេលថ្ងៃត្រង់ហ្នឹងគាត់ហូបផលិតផលហ្នឹងទៅហើយពេលដែលគាត់ហូបគឺគាត់អត់សូវឃ្លានទេហើយរាងកាយរាងពោះមានលំនឹងបានយូរអញ្ចឹងពេលដែលយើងធ្វើលំហាត់ប្រាណគឺកាន់តែល្អទៀតចាគឺជួយដល់សុខភាពហើយជួយនឹងពលឿននៃការស្រករាងបានផងដែរចាមែនហើយបងប្អូនព្រោះនេះខ្ញុំស្រកនឹងហ្នឹងហើយចាស្គាល់មកចាបងញ៉ាំ Smart Diet ហ្នឹងចានៅពេលដែលញ៉ាំហើយគឺសុខភាពយើងអត់គេថាគឺល្អអត់មានផលប៉ះពាល់មានអីហើយអីដែលសំខាន់គឺអត់ធ្វើយើងឃ្លានអត់មាននឹកសុកសុកអីគេងនឹកឃ្លានអីផ្ដេសផ្ដាសហ្នឹងយើងអត់ណាមួយវាជាតច្ចរិតផងយើងអត់សូវជឿចិត្តចំណៃផងហ៎ហើយដល់ពេលបានផលិតផលល្អមកប្រើប្រាស់ចឹងទៀតទៅវាជួយយើងហើយសុខភាពយើងក៏វាល្អទៅតាមនឹងហើយពេលដែលយើងស្គមចឹងទៅយើងមានអារម្មណ៍ថាយើងឆ្លាស់ដៃឆ្លាស់ជើងហើយធ្វើការលះហានជាងមុនទៀតចាអរគុណអញ្ចឹងឥឡូវមួយវិញទៀតតទៅសំណួរគឺខ្ញុំចង់ដឹងមែនតែម្ដងថាមូលហេតុអីបានជាយើងចាំបាច់ត្រូវធ្វើការកម្ដៅសាច់ដុំមុននិងក្រោយពេលហាត់ប្រាណចាទេតោះស្ទេ stretching ហ ਾਰੂ ជុង긴장내몸부드럽게만들어주면서근육도좀부드럽게해주고구부정한자세도좀펼수있는그런교정해줄수있는시간이라고생각합니다평상시때운동전후에스트레칭을하시는게좋은데요운동전10분에서20분정도스트레칭을좀가볍게해주시면은운동의효과도높일수가있고부상에부상을좀예방할수가있기때문에꼭스트레칭을하시는게좋습니다운동후에도물론스트레칭을하시는게좋은데요스트레칭과함께뭉친근육을저희티아라에오셔서보탬으로관리하신다면훨씬더부드럽게근육을만들수가있습니다គាត់ថាចំពោះការធ្វើលំហាត់ប្រាណដោយកម្ដៅសាច់ដុំខាងទៅ stretching ហ្នឹងគឺក្នុងមួយថ្ងៃពេលខ្លះពេលដែលយើងធ្វើការគឺមានអារម្មណ៍ថាអារម្មណ៍យើងត្រូវចិត្តចង់ឬក៏យើងអារម្មណ៍មានការប្រុងប្រយ័ត្នហ្នឹងច្រើនធ្វើយើងពេលខ្លះគឺវារឿងមានសម្ពាធបន្តិចប៉ុន្តែពេលដែលយើងធ្វើលំហាត់ប្រាណគឺយើងអាចធ្វើការហាត់
កម្ដៅសាច់ដុំជាមួយសិនអាចចន្លោះពី10ទៅ20នាទីជាការល្អដើម្បីអីពេលដែលយើងធ្វើចលនាបត់បែននឹងការធ្វើហាត់ប្រាណគឺវាមានភាពងាយស្រួលងាយនឹងបត់បែនបានល្អចាអញ្ចឹងពេលដែលយើងធ្វើ stretching នឹងចន្លោះពី10ទៅ20នាទីហើយយើងធ្វើការហាត់ប្រាណហើយយើងបន្ថែមនៅការកម្ដៅសាច់ដុំបន្ថែមទៀតគឺសុខភាពកាន់តែខ្ពស់គឺព្រោះយើងដូចថាពេលដែលយើងហាត់ប្រាណគឺបានផលលឿនហើយវិញទៀតពេលដែលយើងធ្វើទម្លាប់បែបនេះវាអាចជួយការពារការរងរបួសឬក៏ការគ្រោះថ្នាក់ដោយការពេលដែលយើងធ្វើរំហាត់ប្រាណចេះថាវាអាចរលាកសាច់ដុំឬក៏អីបើយើងអាចបានធ្វើការកម្ដៅសាច់ដុំជាមុនចា៎ប៉ុន្តែបើសិនជាបងប្អូនណាគាត់ធ្វើការរំហាត់ប្រាណហើយហើយគាត់ចង់រីឡាក់ចង់អីថាពេលខ្លះពេលហាត់ទៅអាចឈឺសាច់ដុំទីតាំងណាមួយលើដងខ្លួនគឺនៅក្នុងចិត្តធារាក៏មានជាសេវាកម្មដែលមានឈ្មោះថាអូថេមចា៎ហើយឈ្មោះសេវាកម្មហ្នឹងគឺវាជួយពលីសាច់ដុំកន្លែងណាដែលកប់ឬក៏លាកអញ្ចឹងពេលដែលធ្វើទៅគឺជួយរីឡាក់មកវិញបានផងដែរហើយជួយឲ្យស្បែកតឹងហើយស្លីមជាមួយគ្នាផងដែរចា៎ចា៎សេវាកម្មគឺស្រួលមែនតើបងប្អូនគឺល្អធ្វើឲ្យយើងស្រួលខ្លួនដូចជាយើងគេហៅថាម៉ាសាអញ្ចឹងចាអរគុណច្រើនអញ្ចឹងអឹមសម្រាប់ក៏ដូចជាសុខភាពគឺត្រូវតែដាក់ទន្ទឹមគ្នាហើយចំណងជាច្រើនក៏បានធ្វើការស្រាយជូនដល់បងប្អូនប៉ុន្តែសំណួររបស់យើងក៏នៅតែមានជាបន្តបន្ទាប់សម្រាប់ពេលនេះក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនបងប្អូនគ្នាជាថ្មីម្ដងទៀតនៅក្នុងវគ្គជាបន្តនៅក្នុងកិច្ចសម្ភារៈ Korea Therapy Beauty Show តាក់ទងទៅនឹងសម្រស់និងសុខភាពគឺត្រូវតែដាក់ទន្ទឹមគ្នាដែលយើងបានដឹងហើយថាពេលខ្លះទៅយើងចង់ស្អាតយើងចង់សុខភាពល្អប៉ុន្តែគឺត្រូវតែមានការផ្ដោតជូនឲ្យវាសមមាត្រគ្នាបើយើងទៅគឺត្រូវធ្វើតាមក្បួនច្បាប់ប៉ុន្តែគ្រាន់ថាពេលខ្លះទៅយើងអត់ដឹងទេតែថ្ងៃនេះលោកស្រីនឹងធ្វើការបង្ហាញជូនក៏ដូចជាជម្រាបជូននៅវិធីសាស្ត្រខ្លះៗជូនដល់បងប្អូនអញ្ចឹងសម្រាប់តារាកិត្តិយសរបស់យើងថ្ងៃនេះតើមានសំណួរអីទេចាសសូមជើញចង់សួរដល់ស្រីថាគេថាក្នុងអឡងពេទ្យប្រាណយើងញ៉ាំទឹកច្រើនល្អអញ្ចឹងតើអាការញ៉ាំទឹកច្រើនអញ្ចឹងវាប៉ះពាល់ដល់សុខភាពអត់네무릎본인이원할때내몸이원할때아니목이마를때조금씩나눠서드시는게좋습니다너무많은양의물을마시게되면두통이라든지메시검들이생길수가있으니까평상시때본인에맞게끔물을드시는게가장좋은데요우리가운동을하게되면은몸안에서산소화물과지방이소모되는데요운동후에도이렇게에너지소모가계속일어나게됩니다이때는차가운물을드시게되면아무래도체온에맞게끔물의온도조절을해야되기때문에물을마시는동안에지방소모가일어나지않거나지방소모가멈추는경우가좀있으니까본인의온도에몸의온도에맞게끔물을마시미지근한물을마시는게가장좋습니다이렇게물을마시는동안저희 TR에서 권해드리는글루타친과함께드신다면훨씬더큰효과를거둘수가있는데요글루타친그다음날몸안에수분감과함께하얀피부를만들어드릴수있습니다ប្រធានពេលដែលយើងកំឡុងពេលហាត់ប្រាណគឺការញ៉ាំទឹកបើសិនជាយើងកំពុងតែហាត់ទៅញ៉ាំហើយយើងស្រីយើងអាចហូបបន្តិចបន្តិចបានកុំអីហូបថាគិតថាទឹកល្អចឹងយើងព្យាយាមញ៉ាំហូបចំណោះឬក៏ហូបកម្រិតខ្លាំងពេកគឺអាចធ្វើឲ្យយើងមានអារម្មណ៍ឈឺក្បាលឬក៏ចង់ក្អួតចង្អោបានផងដែរអញ្ចឹងយើងញ៉ាំនៅក្នុងបរិមាណដែលរាងកាយយើងត្រូវការមួយល្មមចា៎ហើយចំពោះការហាត់ប្រាណពេលដែលយើងហាត់ទៅគឺវាអាចជួយបំបែកជាតិខ្លាញ់ឬក៏អាហារដែលមានជាតិម្សៅដែលយើងញ៉ាំចូលនៅក្នុងរាងកាយវាបំបែកទៅជាធម្មពលហើយពេលដែលធម្មពលវាចាប់ផ្ដើមបញ្ចេញបើសិនជាក្នុងអំឡុងពេលហ្នឹងយើងញ៉ាំទឹកត្រជាក់គឺអាចធ្វើឲ្យរាងកាយរបស់យើងវាចុះកម្ដៅដល់ពេលចុះកម្ដៅទៅធ្វើឲ្យខ្លាញ់របស់យើងចាប់ដើមកកដល់ពេលកកទៅវាអាចរៀងស្ទះនៅការប្រើប្រាស់ធម្មពលនៅក្នុងរាងកាយរបស់យើងបានអញ្ចឹងតេតងនឹងការញ៉ាំទឹកយើងអាចញ៉ាំទឹកក្តៅឧ่นល្អពេលដែលយើងធ្វើការលំហាត់ប្រាណចា៎វាអាចជួយបានសុខភាពខ្ពស់ផងដែរហើយបើសិនជាបងប្អូនណាគាត់ហាត់ប្រាណហើយធម្មតាយើងបែកញើសច្រើនអញ្ចឹងយើងត្រូវការគ្រប់គងនូវជាតិសំណើមនៅក្នុងរាងកាយអញ្ចឹងគឺបងប្អូនអតិជនណាគាត់ធ្វើការហាត់ប្រាណហើយគាត់ចង់ថែទាំឲ្យស្បែកគាត់មានសំណើមពីខាងក្នុងគាត់អាចញ៉ាំជាផលិតផលនៅក្នុងជំនឿទេសាដែលមានឈ្មោះថា pistachio ហើយចំពោះផលិតផលហ្នឹងគឺវាជួយលាងជាតិពុលហើយជួយផ្ដល់សំណើមច្រើននៅក្នុងរាងកាយរបស់គាត់ហើយពេលដែលហូបទៅគឺមុនចូលគេងមានថាគេងលក់ស្រួលហើយពេលព្រឹកឡើងគឺស្រឡះខ្លួនស្រួលមិនអត់មានរំថាធ្ងន់ឬក៏ធីងធំទេចា៎ចា៎បងប្អូនដែលកំពុងទស្សនាច្បាស់ជាកំពុងតែគេហៅផ្ទៀងតតស្ដាប់ហើយមួយវិញទៀតបងប្អូនខ្លះហ្នឹងដែលកំពុងតែមានបញ្ហាបែបហ្នឹងអញកំពុងកត់ទុកផងថាតើគួរតែប្រើប្រាស់សេវាកម្មបែបណាប្រើប្រាស់ផលិតផលបែបណាលោកស្រីបានជំរាបជូនអរគុណចឹងនៅសំណួរចុងក្រោយដែលយើងចង់ដឹងមែនតើសម្រាប់បងប្អូនរបស់យើងដែលគាត់អត់ស្ទើរមានពេលវេលាច្រើនហើយគាត់ក៏សម្រេចចិត្តលក្ខណៈថាគាត់យកពេល
សម្រាប់ហាត់ប្រាណក្នុងពេលនឹងច្រើនម៉ោងតើធ្វើបែបនេះខូចសុខភាពដែរទេហើយវាមានអាចប៉ះពាល់ដល់រាងកាយយើងដែរទេចា៎네무리한운동은아무래도뭔가피부를금방늙게만들수가있기때문에강도가센운동을하시는것보다는강도가낮은운동을좀자주하시는게훨씬몸도피부도늙지않게건강하게만들수가있습니다운동을하는동안뭐피곤하거나통증이있거나그러면몸에서문제가있거나이런신호라고생각하시고그때는운동을좀멈추시는게좋은데요이런신호를무시하고계속강한운동을하게되면아무래도근육이라든지인대라든지힘줄에문제가생길수가있으니까여러분들꼭명심하시고운동하는동안몸의신호를잘체크하시기바랍니다이렇게빨리빨리몸에지방을제거하거나살을빼고싶어서심한운동을하시는것보다는저희티아라에오셔서미쿨로관리하시는게안전합니다그다음에저보방권에꼭장섬러링ឯបានលឿនហើយចង់ឲ្យសុខភាពល្អចឹងពេលខ្លះក៏សូមមានពេលចឹងក៏ជ្រើសពេលវេលាដែលគាត់អាចចាត់ចែងខ្លួនឯងហាត់ប្រាណបានគឺគាត់ហាត់ខ្លាំងខ្លាំងហើយចំណាយពេលក្នុងពេលតែមួយខ្លាំងពេកចាអញ្ចឹងការធ្វើបែបនេះគឺអាចធ្វើរាងកាយរបស់យើងនឹងគឺសុខភាពរាងទ្រតទ្រមហើយងាយនឹងចាស់លឿនផងដែរចាអញ្ចឹងចំពោះការធ្វើលំហាត់ប្រាណយើងអាចជ្រើសជាការហាត់បែបស្រាលស្រាលហើយឧស្សាហ៍ហាត់ល្អជាងយើងហាត់ម្ដងម្ដងហើយហាត់ខ្លាំងខ្លាំងចាអញ្ចឹងចំពោះការហាត់ខ្លាំងខ្លាំងគឺវាអាចប៉ះពាល់ដល់រាងកាយរបស់យើងធ្វើឲ្យយើងមានអារម្មណ៍ថារាងអស់កម្លាំងឬក៏ឈឺចុកចាប់ពេញខ្លួនតែម្ដងចាហើយពេលដែលយើងកំពុងតែហាត់នឹងមានអារម្មណ៍ថារាងឈឺខ្លាំងខុសពីធម្មតាគឺមានន័យថាសញ្ញាមួយបង្ហាញថារាងកាយរបស់យើងមានបញ្ហាអីណាមួយហើយពេលដែលយើងកំពុងតែហាត់ខ្លាំងខ្លាំងនឹងហើយពេលហ្នឹងគឺយើងព្យាយាមដែរថារោគពេលសម្រាកភ្លាមភ្លាមជាការល្អបើសិនជាយើងបខំការធ្វើជាងហ្នឹងគឺអាចធ្វើឲ្យគាត់នឹងមានបញ្ហាប៉ះពាល់ដល់សាច់ដុំឬក៏សរសៃពួរឬក៏សរសៃចំណងជង្គង់ចានៅលើតួជើងរបស់យើងបានផងដែរអញ្ចឹងគឺចំពោះបងប្អូនឯគាត់ចង់ថែទាំកុំឲ្យដូចថារាងកាយរបស់គាត់ងាយចាស់ឬក៏អីក៏កុំព្យាយាមជ្រើសការហាត់ប្រាណបែបធ្ងន់ធ្ងរចាគឺលោកស្រីគាត់ណែនាំជូនតែម្ដងហើយបើសិនជាបងប្អូនឯគាត់ថាំងចង់រៀងស្អាតចង់រៀងស្លីមហើយមើលទីតាំងកន្លែងណាមួយដែរមើលទៅរៀងធំឬក៏ប៉ោងសម្បោខ្លាញ់គឺនៅក្នុងជាតិធារាអាចជួយបានចាគឺអាចធ្វើជាសេវាកម្មដែលមានឈ្មោះថាមីខូលចាជួយសេវាកម្មហ្នឹងចាហើយងាយស្រួលមែនទែនយើងចំណាយពេលមកកន្លែងគឺ45នាទីទេអញ្ចឹងបងប្អូនដែរគាត់ឃើញក្បាលពោះគាត់ធំអាចធ្វើក្បាលពោះឬក៏ផ្លូវឬក៏សាច់ខ្នងឬក៏ដុំដៃគឺធ្វើបានគ្រប់ទីកន្លែងតែម្ដងអញ្ចឹងហើយពេលដែលយើងធ្វើទៅគឺអាចជួយឲ្យរាងកាយរបស់យើងទម្រង់រាងរបស់យើងគឺស្អាតខុសពីយើងសម្រាប់មកទួខ្លួនចាយើងអាចឌីហ្សាញរាងខ្លួនឯងបានផងដែរចាពេលខ្លះទៅយើងបានដឹងហើយថានៅពេលដែលយើងសម្រាប់ស្រកមកទួខ្លួនហើយវាអាចនឹងស្រកទៅទីតាំងណាដែលយើងអត់ចង់ឲ្យស្រកឧទាហរណ៍ដូចជាដើមទ្រូងចាតាគៀអីអញ្ចឹងទៅជួនខ្លះទៅយើងហាត់ខុសបច្ចេកទេសក៏អាចធ្វើឲ្យស្រកទាំងអស់ដែរប៉ុន្តែបើសិនជាបងប្អូនហាត់ប្រាណហត់ឬក៏គេហៅថាអត់ទទួលជោគជ័យនៅក្នុងការហាត់ប្រាណហើយអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពអញ្ចឹងនេះខ្ញុំជឿជាក់ថាយល់ល្អបងប្អូនអាចអញ្ជើញមកទទួលសេវាកម្មពីមជ្ឈមណ្ឌលថែរក្សាសុខភាពធីរាពីព្រោះថាស្រឡាញ់កន្លែងណាចង់ឲ្យសុខកន្លែងណាគឺងាយស្រួលទទួលបាននៅគេហៅថាពេលវេលាងាយតែ45នាទីក្នុងមួយកន្លែងហើយអត់ឈឺចាប់អត់ប៉ះពាល់អីរាងកាយទេហើយថែមទាំងដូចខ្លួនឯងកំពុងម៉ាស្សាអញ្ចឹងញីបច្ចៈបច្ចៈលើសេវាកម្មមួយនេះហើយបានស្អាតបងប្អូនចាអរគុណច្រើនអញ្ចឹងសម្រាប់នឹងសុខភាពជូនដល់បងប្អូននៅក្នុងថ្ងៃនេះគឺបានច្រើនហើយសម្រាប់បងប្អូនដែលចង់បានព័ត៌មានលម្អិតគឺអាចជើញមកជួបវត្តមានរបស់លោកស្រីតែម្ដងលោកស្រីនឹងធ្វើការត្រួតពិនិត្យសុខភាពដូចជាស្បែកមុខស្បែកខ្លួនឬក៏បញ្ហារបស់បងប្អូនហើយនឹងធ្វើការជម្រាបជូនដល់បងប្អូនលម្អិតតែម្ដងអញ្ចឹងជាចុងក្រោយសម្រាប់វត្តមានរបស់លោកស្រីផ្ទាល់មានពាក្យអីជូនដល់បងប្អូនទស្សនិកជនចាស់សូមជើញ네저희테라는요즘에새로운제품들굉장히많이들어오고있는데요제가요즘에많은관심가지고있는재생성분의제품들로많이준비하고있습니다모든제품들의안에재생성분이들어있으면서화이트닝이라든지아니면은피부리프팅에많은도움을줄수있는그런제품들을많이준비하고있으니까여러분들저희티아라에오셔서새로운제품어떤것들이나는한번상담해보시기바랍니다닥터티아라모든제품안에는재생성분다들어있습니다여러분들닥터티아라제품사용하시는것도좋습니다그다음점포는그럼시작ទេរ៉ាតើគឺលោកសៃតែងតែនាំយកជាផលិតផលល្អៗតម្រូវនឹងស្បែកខ្មៅយើងតែម្ដងហើយជាពិសេសឥឡូវគឺគាត់ផ្ដោតទៅលើផលិតផលណាដែលមានសារធាតុបដោះកោសិកាថ្មីចា៎ព្រោះអីស្បែកខ្មៅយើងប្រចាំខ្សោយចា៎អញ្ចឹងគឺសារធាតុដែលជួយបដោះកោសិកាថ្មីគឺជួយបានច្រើនមែនទែនហើយសឹងថាគ្រប់ផលិតផលនៅក្នុងជំនិតទេរ៉ាគឺផ្ដោតលើសារធាតុនឹងទាំងអស់តែម្ដងចា៎ដើម្បីឲ្យបងប្អូនអតិជនពេលដែលប្រើទៅទទួលបានផលិតផលហើយឃើញកាន់តែស្អាតផងដែរអញ្ចឹងចំពោះបងប្អូនដែលគាត់មានចង្អល់ទាក់ទងផលិតផលនៅក្នុងជំនិតទេរ៉ាគឺអាចអញ្ជើញមកផ្ទាល់បានដើម្បីពិគ្រោះយោបល់ជាមួយលោកស្រីផ្ទាល់តែម្ដងចា៎ហើយចំពោះផលិតផលដល់ទេរ៉ាវិញគឺដូចគ្នាគឺលោកស្រីគាត់ផលិត
ដោយផ្ទាល់ខ្លួនឯងតែម្ដងហើយក្នុងរូបមន្តរបស់លោកផតដុកទ័រធីរ៉ាជាមួយមួយគឺសិតតែមានផលិតផលមានសារធាតុបដោះកោសិកាថ្មីចូលនៅក្នុងនឹងតែម្ដងអញ្ចឹងបងប្អូនអាចជឿជាក់ក្នុងការប្រើប្រាស់ផលិតផលនឹងបានផងដែរចា៎ចា៎ពីព្រោះថាសម្រាប់ផលិតផលដុកទ័រធីរ៉ាគឺជាការផលិតឡើងដោយវត្តមានរបស់លោកស្រីផ្ទាល់ដែលជាជំនាញជាមួយនឹងស្បែកមុខរបស់បងប្អូនបងប្អូនប្រជាកម្ពុជារបស់យើងនោះគឺច្រើនឆ្នាំហើយទើបផលិតឡើងនៅផលិតផលនេះគឺដើម្បីតម្រូវទៅលើស្បែកមុខបងប្អូនប្រជាជនកម្ពុជារបស់យើងតែម្ដងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់ប្រើប្រាស់ជាមួយនឹងផលិតផលដុកទ័រធីរ៉ាគឺអាចតាក់ទងបានជាមួយនឹងដំណាក់ចាយចាយរបស់យើងទូទាំងប្រទេសទូទាំងខេត្តក្រុងតែម្ដងហើយក៏ដូចជាអាចរកទិញបាននៅតាមបណ្ដាសត្វដំណើរផ្សេងៗដែលមានដូចជាជីបម៉ុងឡាគីអ៊ីអននិងការដៀនចាហើយជាពិសេសសម្រាប់បងប្អូនទស្សនិកជនដែលចង់មកទទួលសេវាកម្មចាពីមជ្ឈមណ្ឌលថែរក្សាសម្ផស្សធីរ៉ាគឺអញ្ជើញមកបានតាមរយៈអាសយដ្ឋានផ្ទះលេខចា1020ផ្លូវលេខ1952សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញនៅតាមរយៈលេខទូរស័ព្ទចាគឺ012 843 0109 942 777 088 364 0011និងតាមរយៈ Facebook Page Korean ចាធីរ៉ា Beauty ក៏ដូចជាធីរ៉ា Beauty Aesthetic ចាហើយជាចុងក្រោយអរគុណដល់ចាសៀងហៃចាដែលបានផ្ដល់កិត្តិយសចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះមានពាក្យពេចន៍អីចុងក្រោយជូនដល់បងប្អូនចាសូមអញ្ជើញអរគុណជាចុងក្រោយក៏សូមជូនពរដល់បងប្អូនបងប្អូនទាំងអស់គ្នាសូមឲ្យមានសុខភាពល្អសំណាងល្អជាពិសេសជោគជ័យទាំងអស់គ្នាចាក៏ជូនពរដល់លោកស្រីសូមឲ្យមានអតិជនកាន់តែច្រើនហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់បានរាងកាយចោះស្អាតមុខមាត់ចោះស្អាតគឺ complete ណាជាមួយលោកតាថៃរ៉ាចាមានគ្រប់សេវាកម្មទាំងអស់តែម្ដងចាអរគុណច្រើនណាសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះយើងជួបគ្នានៅក្នុងឱកាសក្រោយទៀតអរគុណដល់វត្តមានលោកស្រីបងប្អូនស្រីចាដែលបានចូលរួមនៅក្នុងកម្មវិធីក៏ដូចជាផ្ដល់ជូននៅបទពិសោធន៍ល្អល្អចាក់ទៅនៅសម្រាប់ជូនដល់បងប្អូនទស្សនិកជនយើងជួបគ្នានៅក្នុងថ្ងៃថ្មីសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា